សញ្ញាទាំងនេះប្រាប់ហេតុមុនដល់អ្នកថារាសីធ្លាក់ទី1មានសត្វចម្លែកចូលផ្ទះកម្លាំងធម្មពលក្តៅកំពុងមានរឿងមិនល្អទី2របស់បែកស្មើគ្នាកៅបែកក្រាស់បាក់ស្បែកជើងរហែកខូចសញ្ញាគ្រឹះជីវិតប្រេះស្រាំទី3សុបិនអាក្រក់ដដែលឃើញជ្រុះថ្មិញឃើញគេដេញសម្លាប់សញ្ញាថាម្ចាស់កម្ពុជាមកទាបំណុលកម្មទី4មានក្លិនចម្លែកមិនដឹងមកពីប្រភពណាក្លិនធូបក្លិនស្អុយជួនកាលគេមកសុំចំណែកបុណ្យនិងទី5មុខមាត់មងសៅមុខខ្មៅភ្នែកអត់ពន្លឺទ្រុឌទ្រោមខុសប្រក្រតីរាសីធ្លាក់ខ្លាំងនឹងហេតុមកពីសុខភាពផងដែរ។